ព្រិញនឹងចោះស្មានេះពីជើងមិនធាក់អស់ព្រះអស់លីងហើយគេថែដល់8ខែ8ឆ្នាំ2020ណាមើលខ្ញុំជើងក្បាលចាំម៉ាយទៀតហើយចាក់គឺអត់ជឿលើនេះខ្ញុំជឿហ្នឹងអស់ម្ចាស់នេះហើយកាន់ទឹមកថាអីនេះនេះនេះហូមហ៎ទី3 4 ជើងមិនស្លល្មមហ៎ នេះអ្នកសំភោតសិតបេះផ្សិតខ្ញុំមិនដែរជិះខ្ញុំព្រិចហ្នឹងហឺណ៎ណ៎សិតកូនកុំមុំភូមិអូម7ស្មាសម្រាប់ចិត្តតែបេះហើយដូចស្អាយវារីខ្លាំងហើយញោមអត់ហ៊ានទប់